មកចូលក្នុងកុំអង្គុយដីហ្នឹងក៏ក្រិចដែរកូន អត់ចូលទេ ហើយមិនបានមិនចូល អាកូនចង់បានពេទ្យប៉ោង ឥឡូវចាំចូលញ៉ាំភីសាសិនចាំចេញទៅវិញប៉ាទិញឲ្យមិនដែរ អត់ទេតើតែបានពេទ្យប៉ោងបានកូនចូល អូយរឹងណាស់កូនហ្នឹងវៃ បាទបាន មិនអូនកូនយំមែន វាយំតែធាក់ដីទៀបពេញប៉ោងហ្នឹងខ្ញុំថាឲ្យចូលក្នុងញ៉ាំភីសាសិនអត់ទេអញបើប៉ាទៅចោលឲ្យអង្គុយហ្នឹងចាំមើលសម្ោចខំ ទៅទៅប៉ាចូលទៅបាត់ហើយក្មួយទៅចូលទៅចាំពូសន្យាថាទិញពេញប៉ោងឲ្យនៅក្នុងហ្នឹងមានពេញប៉ោងណា អរគុណលោកពូ អូយមិនក៏មុខអីចាំហ៎ លោកពូថាអញខ្ញុំលោកពូថាអញខ្ញុំ ក្មេងសោះឲ្យមុខបែលម៉ែអញហើយនោះ លោកពូថាអញខ្ញុំទៀតហ៎ អូអត់ទេអត់ទេអត់ទេពូនិយាយលេងទេពូនិយាយលេងទេចូលទៅក្នុងទៅនៅក្នុងហ្នឹងមានកន្លែងក្មេងលេងទៀតណា លោកពូចិត្តល្អមែន អើទៅទៅទៅចូលទៅក្នុង សប្បាយមែន ណែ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 ពេញប៉ោងណែពូថាយកឲ្យយកឲ្យឃើញនៅក្នុងហ្នឹងមានទាំងកន្លែងលេងមានទៅពេញប៉ោងទៀតណាយកទៅ លោកពូលោកពូចិត្តល្អជាងប៉ាប៉ាខ្ញុំទេលោកពូគាត់អាចច្រឡាញ់មែនលោកពូចិត្តល្អចង់ឲ្យខ្ញុំឈុំឈុំថើបមួយ ថើបពូថើប មែនទេ ថើបពូហ្នឹង ចា សុំអីហី លោកពូឆ្អប់ខ្ញុំមែន អត់ទេមានស្អប់ណាអត់ទៅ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 ថើបថើបថើប អត់ទេលោក ពូទៅថើបអីចឹងអញស្រួលណា លោកពូក៏អមមែនហើយខ្ញុំថាមកចេះហៀងទៀត ថើបមកជាងទៀត ចា បាច់ទេអីមកជាងនឹងបានទេក្មួយ មកចេះហៀងទៀតមក ថើបថើបថើបអីចឹង ក៏អមមែនហើយខ្ញុំមួយទៀត ពូអត់ទេអត់លេងចឹងទេ កូនកូនថៃកូនកូនមកកូនឈរមកកូនឈរពីណាធ្វើអីកូនហ៎ លោកពូក៏ច្រានខ្ញុំ ពូមកច្រានកូនខ្ញុំអញ្ចឹងណាកូនខ្ញុំតាំងបន្ទូដល់ធំមិនឲ្យសម្ោចវាលើផងមិនលេងច្រានវាអញ្ចឹង មើលពូសុំសួរមួយតាំងពីតូចដល់ធំមកកូនក្មួយឯងនឹងដែលសុំបឺតមាត់ក្មួយឯងហ៎ អត់ទេវារកសុំដែរខ្ញុំអត់ឲ្យបូតផ្ទះងាប់អត់ឲ្យលេងចឹងចឹង អើឪវាវាមិនឲ្យបឺតផងឲ្យតែងំនេះវាសុំខ្ញុំបឺតមាត់នេះ អូចឹងអើចុះមកឲ្យវាបឺតតិចទៅមានតែស្អីក្មេងវាមានមេរោគអីវា អូយឈួតអាណាលេងចឹង អឺកូនខ្ញុំឃ្លីនចងាប់ស្អាតណាស់កូនខ្ញុំមក អើកូនខ្លួនឯងឲ្យបឺតមាត់ខ្លួនឯងទៅ មកឲ្យដាច់ខាត អើខ្លួនឯងមិនឲ្យជាឪហើយនឹងចុះគ្នាអ្នកផ្សេងនេះ ពូកូនខ្ញុំវាកាត់អរ៉ុប អត់ទេ ដល់វាកាត់អរ៉ុបចុះវាចូលចិត្តលេងខោវាចូលចិត្តលេងបឺតមាត់ជួនកាលវាលេងខំដាតមួយខ្ញុំទៀតហ៎ អើលេងនៅជាមួយគ្រួសារអីទៅនឹងមួយឯងទៅបានហើយមើលវាឲ្យខំជួយមើលប៉ុណ្ណឹងនៅខុសទៀតហី អេអារឿងមើលវាផ្សេងអានេះរឿងច្រើនខ្លួនឯងនោះមកទៅលេងសុំពូបឺតមាត់ប៉ះវាយហ៎ ប៉ាប៉ាអញអត់នៅ អើយអញអត់ព្រមធំសោះចាស់តែមុខមកមកកូនក៏ចង់ញ៉ាំអីកូនប្រាប់ប៉ាមក ប៉ាប៉ា ម៉េចកូន អន់ចិត្តខ្លាំងណាស់ ប៉ុន្តែអន់ចិត្តអីទៀតហើយ កាលពីទិវាកុមារអន្តរជាតិនោះប៉ាអត់ទិញកាដូឲ្យកូនទេ ហួងថ្ងៃឯហ្នឹងកូនហើយថ្ងៃហ្នឹងវាមិនមែនថ្ងៃកូនឯងទេ ក៏ដោយហើយហើយចង់ឲ្យកូនថ្ងៃណាតា ថ្ងៃកូនវាមិនមែនថ្ងៃហ្នឹងទេវាមិនទាន់ដល់ ហើយចង់ថ្ងៃណា ចាំទិវាបិសាយអន្តរជាតិទៅកូនអូយប៉ានិយាយលេងឯងកូនប៉ានិយាយលេងឯងចូលអត់ចេះខ្មាស់ទេយំលឺលឺអញ្ចឹងវាយលើហ្នឹងតែកូនកូនឯងញ៉ាំភីសារសជាតិអីកូននេះមានភីសាអាម៉ុកគ្រឿងសមុទ្រមានភីសាការីសាច់ងាន់អូនេះសមហូបខ្មែរហើយមានភីសាមកជូរគ្រឿងសាច់គោហើយនឹងភីសាលុកលាក់សាច់គោកូនកូនញ៉ាំមួយណាកូនប្រាប់ប៉ាមើលកូន អូនមិន បាទ តិចមើលសុំសួរបន្តិច មិនដែរបង អូនឯងនិយាយមិញច្រឡំហីភីហ្សាណាមានរសជាតិអីណាមកជូរគ្រឿងអាម៉ុកអី អឺនិយាយអត់ជឿមិនមែនតែភីហ្សាទេសូម្បីតែផាស្តាក៏មានរសជាតិបែបម្ហូបខ្មែរដែរនេះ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 ឥឡូវឥឡូវពូសាបើកមើលមើលនេះផាស្តាឆាគ្រឿងកែបនិយាយប្លែកទេហើយនឹងផាស្តាឆាក្តៅកែបឃើញទេប្លែកចឹងហើយបើភីហ្សាវិញនេះនេះពូបើកមកនេះស្លឹកនេះមកឃើញទេនេះភីហ្សាអាម៉ុកគ្រឿងសមុទ្រហ៎ភីហ្សាការីសាច់មាន់ភីហ្សាមកជូរគ្រឿងសាច់គោគេសុទ្ធតែម្ហូបខ្មែរទាំងអស់ហ្នឹងមើលរូបហ្នឹងហើយនឹងភីហ្សាលុកលាស់សាច់គោទៀតហ៎ អានេះរូបគេគ្រាន់តែដាក់ឲ្យមើលហ្នឹងណាវាមិនដែលភីហ្សាណាមានរសជាតិខ្មែរវិញ ពូណែ TPC Pizza គេកំពុងតែស្រាវជ្រាវយកយកនឹងរសជាតិថ្មីថ្មីយកមកដើម្បីឲ្យយើងនាំនេះញ៉ាំឲ្យវាប្លែកមាត់ហ្នឹងណាសិតតែម្ហូបខ្មែរល្បីល្បីទាំងអស់ហើយគេដាក់រូបអញ្ចឹងហើយបើគេអត់មានលក់គេដាក់រូបចោលអញ្ចឹងទៅអី មានមែន មានមែនតាមកឥឡូវខ្ញុំនាំតែមើលនៅកន្លែងចក្រានគេឲ្យដឹងថាមានមែនមិនមែន តើចឹង នេះនេះនោះនោះគេពងរៀបចំធ្វើនោះនេះណែគ្រឿងគេបងឃើញទេមកជឿមិនជឿឥឡូវនេះគេមានគ្រឿងសម្រាប់អាម៉ុកយកធ្វើភីហ្សាការីសាច់មាន់លុកឡាក់ស្គរម្ជូរគ្រឿងគេមានទាំងអស់ឃើញអត់ហើយនោះនោះគេពងធ្វើបើតាមជឿទៅមើលគេធ្វើហ្មងនោះនោះបងនោះគេធ្វើនៅក្រោយ ឥឡូវទៅមើល មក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 នេះ ដូច្នេះឥឡូវនេះប្រសិនបើលោកអ្នកចង់ភ្លក់រសជាតិភីហ្សាបែបខ្មែរបាទមានទាំងភីហ្សាអាម៉ុកគ្រឿងសមុទ្រភីហ្សាម្ជូរគ្រឿងសាច់គោភីហ្សាលុកឡាក់សាច់គោភីហ្សាការីសាច់មាន់និងរសជាតិម្ហូបខ្មែរជាច្រើនទៀតដែលសុទ្ធតែមានរសជាតិឈ្ងុយឆ្ងាញ់លោកអ្នកអាចអញ្ជើញមក TPC Pizza ដែលមានគ្រប់សាខាទាំងអស់នៅជិតផ្ទះរបស់លោកអ្នកបានហើយនៅពេលដែលយើងចូលទៅផ្ដិតរូបភាពនៅក្នុងចង្ក្រានតែម្ដងយើងឃើញថាគ្រឿងផ្សំនីមួយៗប្រើប្រាស់សុទ្ធតែជាផលិតផលកសិករក្នុងស្រុកទាំងអស់ដែលនេះគឺជាផ្នែកមួយនៅក្នុងការលើកស្ទួយសេដ្ឋកិច្ចរបស់យើងបន្ថែមទៀតផងដែរសម្រាប់ TPC Pizza គឺជា brand ដែលបង្កើតឡើងនៅកម្ពុជាហើយក៏ជាស្នាដៃកូនខ្មែរដែលបង្កើតនូវ pizza រសជាតិបែបខ្មែរតាមចំណង់ចំណូលចិត្តរបស់ប្រជាជនខ្មែរដំបូងគេនៅទីនេះបាទគឺមានបរិយាកាសធំទូលាយល្អងាយស្រួលអង្គុយជាពិសេសក៏មានកន្លែងក្មេងៗបាទតូចៗឲ្យគាត់លេងសប្បាយផងដែរហើយបើសិនបើមកញ៉ាំ pizza ម្នាក់ឯងខ្លះអុកសុកបាទនៅ TPC Pizza ក៏មានជា set សម្រាប់2នាក់3នាក់និង4នាក់ផងដែរនិយាយរួមទៅមានតែម្នាក់5ដុល្លារក៏អាចមកញ៉ាំ pizza បានដែរ។